បាទសូមជម្រាបសួរពុកម៉ែបងប្អូនដែលកំពុងតាមដានការ live របស់ខ្ញុំឥឡូវនេះយើងមកដល់ជួបគ្នាជាមួយហាងរដ្ឋាភិបាលទៀតហើយតែថ្ងៃនេះមានម៉ូតូមកដល់ថ្មីៗសម្រាប់ជូនបងប្អូនដែលជួយគ្រប់គ្រងជួយការ live របស់ខ្ញុំឥឡូវនេះថ្ងៃនេះមានម៉ូតូថ្មីៗស្អាតស្អាតមែនទែនសម្រាប់ទុកមុខឲ្យពុកម៉ែបងប្អូននិងបងប្អូន friend friend idol ដល់អស់គ្នាដែលគាត់កំពុងតែតាមដានការ live បងប្អូននៅហាងរបស់ខ្ញុំបាទហើយនៅទូនមុខសោស្អីបងហាយសួស្ដីបងបាទ complete ពីសៀតបាទដល់ live ខ្ញុំបងហាយមួយភ្លាមបងបាទគាំទ្រខ្លាំងមែនទែនអរគុណច្រើនមែនទែនដែលបងប្អូនឆ្លងគាំទ្រហាងបងប្អូនហើយទីតាំងគឺនៅទូនមុខសោរស្អីបងមានលក់ម៉ូតូទំនើបទំនើបមានលក់តាំងពីម៉ូតូធំមានលក់តាំងពីម៉ូតូតូចមានគ្រប់ម៉ាកគ្រប់ម៉ូដែលបងបាទតែគឺគ្រប់តែផងណាបាទបងមកទិញឥឡូវនេះមានប្រម៉ូសិនពិសេសហ្វ្រីមួយកាពីសុវត្ថិភាពមួយប្រេងម៉ាសិនពីជប់សាំង20លីត្របងមកទិញគឺអត់ខកអញ្ចឹងបងអញ្ចឹងបងប្អូនដែលឆ្លៃគាំទ្រហាងបងប្អូនជួយមកទិញម៉ូតូនៅហាងបងប្អូនផងដើម្បីជួយគាំទ្រហាងយើងរបស់គេបងតាមពេលបងប្អូនបានម៉ូតូតម្លៃធំបានម៉ូតូតម្លៃសមរម្យបានម៉ូតូថ្មីថ្មីអញ្ចឹងឥឡូវនេះមកដល់លោកបងគឺលោកឥឡូវនេះសិតតែលោកពិសេសតែលោកទិញសិតតែចម្រាញ់មកបាទទិញសិតតែចម្រាញ់បាទបងប្អូនដែលគាត់កំពុងតែទិញថ្មីគាត់ទិញសិតតែ 4,000 មកណាបាទតោះគាត់ទិញ 4,000 ដល់ពេលគាត់ត្រូវការលុយគាត់លក់មកខ្ញុំវិញខ្ញុំទិញយកមកដាក់លក់វិញគឺខ្ញុំយកតម្លៃធូរធូរបងអញ្ចឹងអរគុណច្រើនមែនតើដែលបងប្អូនឆ្លាញ់ idol គ្រប់ត្រហាង idol អញ្ចឹងបងប្អូនគ្រប់ត្រគឺខុសទេគឺបងប្អូនគ្រប់ត្រត្រូវពួកហាង idol មានចង់និយាយថាមានកាចង់និយាយមានម៉ូតូថ្មីថ្មីមានម៉ូតូធូរធូរសម្រាប់បាទអរគុណបងប្អូនទាំងអស់និងគ្រប់ត្រហាងបងប្អូនហើយចាំ idol បាទអឺហាយប្រូនឹងហាយไอดอลអស់គ្នាដូចគ្នាបាទរួចរាល់ឡើងបងជួយ share like page របស់ខ្ញុំណាបាទជួយ share like page បងប្អូនបានជួយមើលជួយ share like page បងប្អូនដល់ពេលដែលបងប្អូនទិញបានម៉ូតូថ្មីថ្មីបងប្អូននឹងដាក់ like ពេលដែលបងប្អូនទិញបានម៉ូតូថ្មីថ្មីដាក់ like បងនឹងទទួលបានអូស៊ីមានបងបាទនេះបងបាទ e-center ក៏មានដែរឥឡូវហ្នឹងណាបាទពិសេសមែនតើឥឡូវនេះហាងអង្គកំពុងតែរៀបចំម៉ូតូទាំងនេះថាម៉ូតូមកហេងហេងไอดอลបាទអរគុណលក់ជូនបងប្អូនញាតិបាត់តែគាត់ឆ្លងកំតហាងបងប្អូនចាំបងប្អូនដែលស្រឡាញ់គាំទ្រជួយ share like page បងប្អូនបន្តទៀតផងណាបាទខ្ញុំច្រើនតែហើយអំផ្លាទៅតាមដល់ថ្មីថ្មីបងស្អាតស្អាតមែនតើបាទបងប្អូនដែលស្រឡាញ់អំផ្លាដែលកំពុងតែពេញនិយមនៅប្រទេសកម្ពុជាយើងមានបងអំផ្លាទៅតលះមកពីកុងតឺន័រមកពីថៃមកដល់ថ្មីថ្មីបន្តស្រិនមកណាតលះរបស់ចៅមហាស្រិនមកចាំបងប្អូនមកទិញគឺមានទំនុកចិត្ត 100% មានការធានាមិនសិនឲ្យតតែ3ឆ្នាំមកមានសេវាជួសជុលជូនបងមួយឆ្នាំបងតេញម៉ូតូនៅហាងបងប្អូនហើយបងប្អូននឹងទំនាសេវាជួសជុលឡើងឆ្នាំ20 20 20លីត្រមួយការពីសវត្ថិភាពមួយសាំង20លីត្រពេលបងប្អូនតេញហើយនឹងមានការមិនចោះតម្លៃតម្លៃ 3,000 ជាងបងប្អូនមកតេញខ្ញុំលក់ជូនតែ 2,800 ទេបងបាទតម្លៃពិសេសមែនតើបងតម្លៃនេះគឺពិសេសមែនតើបាទរួមរាល់ណាបងប្អូនជួយគាំទ្រការឡាយបងប្អូនមកណាចាំតម្លៃនេះ2 3,000 ជាងបងប្អូនមកតេញខ្ញុំលក់ជូនតែ 2,800 ទេបងអូលោកតែកលិកមែនតើតម្លៃនេះគឺពិសេសមែនតើសម្រាប់បងប្អូនដែលតម្លៃនឹងគាំទ្រការឡាយបងប្អូនចាំបងប្អូនថ្ងៃនេះរួមមកយកបងចិត្តអស់ហើយបងសៀមមួយបងអរគុណចាសសៀមមួយបងបងមកតេញម៉ូតូហាងបងគឺទំនាររបស់ជិនម៉ូតូតលាក់កុងដល់មកដល់ថ្មីថ្មីតម្លៃសមរម្យបង 3,000 ជាងមិនចុះនៅសល់តែ 2,700 ទេ 2,800 ទេបងបាទពិសេសបងប្អូនប្រញាប់ឡើងមកណាបាទត្រឹមតែ 2,800 បងប្អូនបានអំផ្លាយទៅជាបងប៉ុន្តែមានតែហាងរដ្ឋាភិបាលទេទើបមានតម្លៃប្រម៉ូសិនពិសេសម៉ូតូមកដល់ថ្មីថ្មីអញ្ចឹងបងប្អូនមើល live ហើយបងប្អូនកុំភ្លេចមកយកបងប្អូនមានម៉ូតូក៏អាចយកមក $300បានដែរបងណាបាទ100មានម៉ូតូអាចយកមក $300ក៏បានបងប្អូនមានចង់លក់ម៉ូតូក៏បានបងប្អូនមកទិញក៏បានចឹងងាយស្រួលមែនតើបងអ្នកនៅតាមខេត្តក៏អាចឡើងមកទិញបានដែរបងអ្នកនៅភ្នំពេញក៏មកទិញបានបងអ្នកនៅតាមខេត្តក៏អាចយកម៉ូតូ $300បានដែរពិសេសបងអ្នកនៅតាមខេត្តឥឡូវគាត់មកទិញច្រើនមែនតើបងនៅ24ខេត្តក្រុងបងគាត់ឡើងមកគ្រប់ខេត្តក្រុងគាត់ឡើងមកទិញនៅហាងអូនបាទអាយដលបាទអរគុណច្រើនអូនចង់ទិញម៉ូតូហាងអាយដលព្រមតែចំណាយពេលមួយថ្ងៃបងឡើងឡានឡានតាក់ស៊ីឬឡានផងម្ដងភ្នំពេញដល់ពេលឡើងខអាយដលអាយដលចេញទូទិញហើយអាយដលជូនយកទៅដាក់ពេលឡានវិញតែបើថាបងប្អូនជីកទៅខ្ញុំជួយចេញទៅដល់មាត់ផ្លូវមកបាទកលិបមែនតើបងបាទរួចរាល់ឡើងហើយតែងទៅហើយអត់មានប្រវត្តិធ្វើទៀតទេប្រេងម៉ាសិនដោហើយបាទរៀបចំព្រីឲ្យសាំងព្រីឲ្យ20លីត្រវាល្មមមកចង់មកពេញលក់ពីរ៉េម៉ូហើយបាទនៅមុខការពីរបស់ជាមួយបាទហើយ15មកមានព្រីសហើយជូន15មាន15គឺយកអស់ហើយបាទយកអស់ហើយបាទរងចាំមកបងប្អូននិយាយចឹងបងម៉ូតូហាងបងដាក់អស់ដាក់អស់បងអស់ហើយដល់តែបងរងចាំ
ដល់ចាំមើល live តែម្ដងម្ដងថ្មីបងប្អូនបងប្អូនអាចមកតែបានមកណាបាទអរគុណច្រើនមែនតើបងប្អូនដែលបានចូលមើលជាច្រើនពីយកយើងនឹងថ្ងៃនេះប្រម៉ូសិនដែរទៅម៉េចបាទ2300បងមកតែឥឡូវនេះខ្ញុំលក់ជូនបងប្អូនតាម1800ទេបងអូបាទតែពិសេសមែនតើមិនតែមានតែហាងរដ្ឋសភាទេទើបមានតម្លៃប្រម៉ូសិនពិសេសចឹងបងចាំបងប្អូនឆ្លៃនោះរាន់ប្រញាប់ឡើងចឹងតម្លៃ2300បងមកតែខ្ញុំលក់ជូនតាម1800ទេណាបាទតម្លៃ1700មានតែហាងអីដល់ទេទើបមានបងហើយ1700គឺធានាមិនសិនឲ្យមួយឆ្នាំតារាប្រព័ន្ធភ្លើងតារាមួយសែនឲ្យបងបងតែហាងមានបញ្ហាអាចយកមកកន្លែងបងបានចឹងបងប្អូនមិនបាច់ប្រវត្តិថាមិនមានទំនុកចិត្តអីទៀតទេគឺបងមកតែគឺមានទំនុកចិត្ត 100% ចឹងបងប្អូនមកតែហាងអីដល់គឺខុសទេបងតែហើយបងចង់លក់ដូរលក់ឲ្យអាយដលបងប្អូនមានម៉ូតូបងប្អូននឹងជួយតែចង់និយាយថាបងប្អូនមានម៉ូតូយកមកអាយដលម៉ាក់អីក៏តែហើយម៉ូតូអោយតបងមានការគ្រីបដាក់លេខពេញដាក់លេខខែគឺវាយដូរអោះពេលដែលបងមកវាយដូរបងប្អូននឹងជួយតែម៉ូតូបងយកយកមកឲ្យបងឲ្យបានថ្លៃអញ្ចឹងបងនឹងមកលក់ម៉ូតូនៅហាងអូនបាទ3កៅមានទីប្រកមានអំផ្លាស់ទៅមកបងអូ3កៅបងបាទ3ឲ្យកៅទៅនៅខាងក្រៅបងបាទកំពុងជួយស្ញាឲ្យទឹកអត់នេះបងកំពុងតែឆ្លៃបងប្អូនដែលកំពុងវិញទៅ300ថ្ងៃនេះគឺពិសេសមែនតើសម្រាប់បងប្អូនដែលជួយគាំទ្រជួយ share like ផេកបងប្អូនអូននឹងបញ្ចុះតម្លៃពិសេសជូនបងតម្លៃវា2800បងមកតែខ្ញុំលក់ជូន2300ប៉ុន្តែឥឡូវនេះបងប្រែតាមើល like ខ្ញុំលក់ជូនបងប្អូនតែ2100ឯងបងបាទតម្លៃពិសេសមែនតើមកដូច390បងបងប្អូនអាចមើលបានបាទដូច390ប៉ុណ្ណាអាចតែមានតម្លៃនឹងទេបងបាទស្អាតមែនតើកលិបមែនតើបងបាទ390015បងបាទកលិបមែនតើបងណាបាទរួចរាល់ឡើងបង390បងបាទតម្លៃប្រម៉ូសិនពិសេសមែនតើ2100ទេបងបាទលុយមែនតើកលិបមែនតើបងបងនៅឆ្លាញ់រួចរាល់ឡើងបងបាទអំពលិតជួយសែឡាយពេកបងតម្លៃនេះពិសេសមែនតើ2800បងមកតែតែតម្លៃ2300បងមកណាប្រាប់ថាមើលឡាយខ្ញុំលក់តែ2100បាទហើយដូចមានតម្លៃចាប់ពី1700 1800 2000 2100បាទពិសេសមែនតើបាទច្រើនមែនតើបាទលក់តែលក់2800ហ៎ម៉ាបាទហើយចុះតោ2400ឥឡូវលក់តែ21ឯងនេះបងបាទអាសាដែរបងបាទចុះតម្លៃតែ21ឯងបាទតម្លៃនេះគឺពិសេសមែនតើសេរី015មកពិសេសមែនមានតែហាងរដ្ឋាភិបាលទេទើបមានប្រម៉ូសិនពិសេស390ឯងលក់តែ28.9រដ្ឋាភិបាលឡាយលក់តែ21ឯងលក់ប្រម៉ូសិនពិសេសលក់ឡាយលក់ធូរតម្លៃទើបមានមកច្រើនបាទឡាយចំណេញចង់និយាយថាយើងចំណេញតក់តក់ពេញកំប៉ុងបងបាទនឹងចាំ300មានបាទចំណេញតិចតិចមកច្រើនបងប្អូនគាំទ្រច្រើនអត់ចាំចំណេញច្រើនបងនឹងខែបងចំណាយពេលមកមួយថ្ងៃប៉ុណ្ណាបាទមកដល់ភ្នំពេញដូចបងនិយាយទៅបងឥឡូវនេះអ្នកនៅតាមខេត្តបងតែហាងអាយដរច្រើនមែនតើដោយសារគាត់មើលឡាយតាំងពីនៅភ្នំពេញតាំងពីនៅរតនគិរីប៉ោយប៉ែតសៀមរាបទីមជ័យប្រៃរៀងកពតបោះចង់និយាយថា24ខែក្រុងឥឡូវនេះចេញមកទិញប្រខេតគាត់ចំណាយពេលឡើងមកបងបានមកលេងភ្នំពេញបងទៅដល់ពេលមកដល់ភ្នំពេញបងខបងប្អូននឹងចេញមកទទួលពេលបងតែងហើយខ្ញុំនឹងជូនបងទៅដាក់បេនឡានវិញឬមួយបងជិះទៅខ្ញុំនឹងជូនផ្លូវបងទៅបាទពិសេសល្អមែនតើចឹងសម្រាប់បងបងឲ្យតែគាត់អត់ទៅចេះជិះបរិញ្ញាបត្រ10នាទីចេះជិះបាទពេលឆ្លងមកមិនដែរជិះម៉ូតូធំហើយការជំនន់យើងមុនណាបាទតាំងពីថាខ្ញុំមិនតលូម៉ូតូជំនន់យើងមុនម៉ូតូបងប្អូនដែរមានតែ SL SE អីចំនួននោះខ្លាញ់ណាមិនធម្មតាទេអ្នកមានលុយចេញម៉ូតូធំសិតតាមលំដាប់អ្នកមានបាទឥឡូវនេះប្រវត្តិទេយើងអ្នកសំរុំយើងអ្នកធ្វើខ្សែចំការក៏អាចជិះម៉ូតូធំបានដែរសម័យនេះដល់សារម៉ូតូធំឥឡូវធំទូរីច្រើនមែនទេចុះបងប្អូនដែលគាត់ទាន់សម័យនេះគឺអែនតែមកហើយគាត់គឺគាត់សម័យមកអត់ស្អីមានម៉ូតូធំច្រើនទេតាំងតែប្រហែលឆ្នាំនឹងឯងម៉ាតាំងតែប្រហែលឆ្នាំនឹងទេហើយចៃដល់ឯងប្រហែលឆ្នាំនឹងអាយដល់រដ្ឋាភិបាលបើកលក់ម៉ូតូធំល្មមចុះបងប្អូនមានឱកាសអាចមកទិញម៉ូតូធំយកទៅជិះបានទិញហើយលក់បានលុយវិញមកបងទិញម៉ូតូធំទិញដូចសំលុយចឹងបងបាទបងទុកលុយចាយអស់បងណាបងទុកលុយចេះតែដកទិញទិញចាយអស់តែបើបងយកលុយមកទិញម៉ូតូ2300មកទិញតម្លៃ1700បងជីកតែ3-4ខែបងធ្វើការស្មៅរួចម៉ូតូនោះមួយដល់ថ្ងៃណាបងលក់ម៉ូតូបាន1000ជើងវិញចឹងលុយយើងសំនឹងដែរហើយបានជីកធ្វើការរកចំណូលចូលផ្ទះទៀតហើយបានកលិបហើយបានតាន់សម័យទៀតបាទតែមិនបងឥឡូវគាត់ចាអូគាត់តែជាអសង្ឃបងចាស់ចាស់គាត់មកទិញទេណាបងអាយុ50-60ជើងគាត់មកទិញហើយបងមើលឡាយបងមើលក្នុងរូបភាពខ្ញុំដែរគាត់ទិញហើយខ្ញុំបរោះគាត់ថាអូនអើយបងស្រឡាញ់អ៊ំស្រឡាញ់ម៉ូតូធំយូរហើយតែអ៊ំការចំនួនមកណៃដឹងវាថ្លៃហើយអត់ទៅមានកលិបកលិបដូចឥឡូវទេអ៊ំរាប់តាជីអសង្ឃគាត់យកអសង្ឃមកវាយដោបងបាទគាត់ថាឥឡូវអ៊ំអត់ចេះជីទេធ្វើម៉េចអ៊ំបំផៃក្មួយបរិញ្ញាបត្រ10នាទីចេះជីបាទបរិញ្ញាគាត់បរិញ្ញាបត្រ10នាទីគាត់ចេះជីអូយអូនឯងបណ្ដឹងអង្គយ៉ាស្រួលចឹងតិញតាំងពីយូរបាទអញ្ចឹងបងអញ្ចឹងបងបងដែរប្រុសៗដែរគាត់មិនទាន់ជីអង្គយ៉ាបងអត់ចង់និយាយថាបងក្មេងៗបងវ័យជំទង់បងចំណាស់អ៊ំចំណាស់ក៏អាចមកជិះម៉ូតូធំបានដែរចង់បងមិនចេះជិះ
ខ្ញុំបរិយាតែ10នាទីចេះជីអញ្ចឹងងាយស្រួលមែនតើជាមួយហាងរដ្ឋាភិបាលមាននៅទុនមុខតោអស័យតំណាក់តំណងលេខទូរស័ព្ទ010 977 លេខ5000នេះ096 932 14ឥឡូវសូមបញ្ជាក់លេខទូរស័ព្ទ Idol ម្ដងទៀតបងណាលេខ010 977សូមមកប្រព័ន្ធនេះ096 932 14ហើយលេខមាននៅក្នុងឯតងតាល់បានបងអាចខលតំណែងតំណងសួរព័ត៌មានបន្ថែមនិងសួរពីម៉ូតូនិងខាងឆេងម៉ូតូបងដែលគាត់ថាបន្ទាត់ហើយបងដែលគាត់ចង់មកទិញម៉ូតូអាចមកដល់សាខាផ្ទាល់ទីតាំងនៅទុនមុខតោអស័យឈៀងខាងត្បូងមកណាបងមកដល់បំពេញឡានអស័យទិញប្លាក់លោកទៀតបងអត់ពិបាករកហាងម៉ូតូរញ៉េរញ៉ៃអីទេបងគឺមកដល់មកអូស័យហ្មងនួជាប់ផ្លូវទុនមុខតោអស័យហ្នឹងហ្មងបាទហាងរដ្ឋាភិបាលលក់ដាច់ពីគេតឯងលក់ឆ្ងាយពីគេចាប់បងប្អូនស្រួលមកទិញស្រួល20ដុល្លារហើយបងអ្នកនៅតាមខ្សែចំការបងអ្នកនៅភ្នំពេញបងមានម៉ូតូហ៎បងជុកគាត់ជីតាំងពីឧបមាគាត់ជីម៉ូតូគាត់ជី6 7ឆ្នាំអាសង់យើងនិយាយចាប់ជី010ឥឡូវ2019ជី9ឆ្នាំគាត់អាចយកមក8ដុល្លារបានបងមាន Today ក៏គាត់អាច8ដុល្លារបានបងមានម៉ាកអីចង់និយាយថាចង់និយាយថាមានអាសង់កូរ៉េក៏បងអូនទទួលទិញដែរព្រោះឯសារមិនចុះហាង Idol មិនបានទទួលទិញគ្រប់សេរីយកទៅលក់ទៅណាបងខ្ញុំមានសាខានៅខេត្តលក់ខ្ញុំមានសាខានៅភ្នំពេញលក់ខ្ញុំមាននៅតាមជនបទលក់សាខារដ្ឋាភិបាលច្រើនបងប្អូនរដ្ឋាភិបាលច្រើនចុះអូនតើម៉ូតូមកឯងទិញ Today Copy Latnic អាសង07 08ដល់019មានលក់ទាំងអស់មិនតាំងតាមានលក់ឲ្យទទួលទិញយកទាំងអស់ចុះបងប្អូនអ្នកគាត់ចង់ទិញម៉ូតូគាត់ចង់លក់ម៉ូតូគាត់ចង់វាយដូរម៉ូតូបងអ្នកនៅខេត្តអ្នកនៅភ្នំពេញងាយស្រួលមែនតើបានតែមើល live idol នឹងបានកន្លែងលក់ម៉ូតូដោយសុវត្ថិភាពដោយសមរម្យដោយលយមែនតើបាទអរគុណ2000ចាំបងអូនឥឡូវនេះលេខប្រវាក់រកកន្លែងដែលទិញម៉ូតូដែលមានទំនុកចិត្តទៀតហើយគ្រាន់តែបងប្អូនមើល live idol ស្គាល់ idol មើល live រាល់ថ្ងៃវាថាដូចបងប្អូនទេទិញបានបងអត់តញ្ញាណបានទិញបានឲ្យដាក់ឈ្មោះអត់តញ្ញាណបានក៏ទិញបានដែរព្រោះតែថាម៉េចចុះអត់តញ្ញាណមិនបានទិញបានដោយសារបងពេញតែឈ្មោះមកបងព្រោះបងទិញពីហាងបងប្អូនបងស្គាល់ហាងបងប្អូនឯងខ្ញុំមានការធានាឲ្យបងណាបានតែកម្មសិទ្ធិឈ្មោះឲ្យបងនឹងមានការគ្រាឲ្យបងចុះបងយកទៅលក់កន្លែងណាក៏គេទិញដែរបាទពិសេសតែបងបងយកមកហាងឲ្យបងប្អូនវិញបងប្អូននឹងឲ្យខាត់តិចតួចតាមឲ្យចេញឡើងចុះដល់ដល់ពេល014បងហើយចាំដល់ពេលបងមកលក់តែកានចុះបងទិញម៉ូតូហាងផ្សេងមិនទិញហាងខ្លួនឯងពេលយកមកលក់តែការតាក់មានបានការគ្រាបាទត្រូវការបងបាទត្រូវការបងត្រូវការការគ្រាទាំងទៅបងប្អូនទៅទិញយកអញ្ចឹងងាយស្រួលមែនតើដល់បងប្អូនចង់ទិញចង់លក់ចង់វាយដូរម៉ូតូបងប្អូនអាចមកទិញបានហាងខ្លួនឯងបងបាទពិសេសបងឥឡូវនេះបងអ្នកចង់និយាយមកភ្នំពេញអ្នកនៅ28ខែក្រុងគឺស្គាល់ហាងបងរបស់ហាងបាទព្រោះតែគាត់គាត់នេះគាត់ថាគាត់នៅខេត្តនៅខេត្តគឺគាត់ខ្លះគាត់នៅជនបទគាត់នៅជាដែននេះគាត់មិនងាយមានកន្លែងលក់ម៉ូតូទិញម៉ូតូទេតែឥឡូវលេខប្រវាក់អីគាត់ហើយឥឡូវនេះយើងដឹងហើយប្រព័ន្ធអ៊ីនធឺណិតប្រព័ន្ធ Facebook ខ្មែរតូចក៏មាន Facebook លេខដែរបាទតែខ្ញុំមកសូមបាយតាអ៊ំអ៊ំចំណាស់70ក៏គាត់មាន Facebook ដែរអញ្ចឹងឥឡូវនេះទូរស័ព្ទគ្រប់ដៃបងអញ្ចឹងគាត់ឥឡូវនេះគាត់ងាយស្រួលគាត់ថាចង់តិចអីគាត់អត់តែមើលឥឡូវហាងឆេងម៉ូតូឥឡូវប្រហែលហ្នឹងចិច្ចមើល live គាត់ធៀមើលថ្ងៃនេះមានអីមកដល់ថ្មីថ្មីចឹងងាយស្រួលចឹងបងចាំបងប្អូនជួយស្រាវឡាយពេករដ្ឋាភិបាលដើម្បីទទួលបានម៉ូតូថ្មីដើម្បីពោះហាងបងអូប្រមាណមានមិត្តភក្តិបាទអូចង់លក់ម៉ូតូឯងខ្ញុំសំពមានអឺកន្លែង4 10ទៀត5 10ទៀតមានមិត្តភក្តិចឹងអឺថាចេះចង់លក់ម៉ូតូវិញខ្ញុំទោះហាង Idol រដ្ឋាភិបាលគាត់ឡាយលក់តែគាត់ទទួលទិញម៉ូតូចឹងយកមកលក់គាត់មកបាទពិសេសចឹងមកគាត់តែតាក់តងទៅបានតតែទៀតអូបាទពិសេសចឹងបងហើយពេលបងមកយកម៉ូតូមកលក់ខ្ញុំនឹងជួយឲ្យតែថាមកទិញម៉ូតូចង់និយាយថាយកមកលក់ឲ្យ Idol មើល live ខ្ញុំនឹងជួយទិញម៉ូតូបងយកឲ្យបានខ្លាំងគឺពិសេសចឹងបងបាទពិសេសមែនតើមកណាគឺខ្ញុំ live ហ្នឹងគឺខ្ញុំ live ពិសេសចឹងសម្រាប់បងប្អូនដែលជួយគាំទ្រការ live និងជួយទិញម៉ូតូនៅហាងបងអូនមកណាបាទលុយមែនតើកលិចមែនតើឥឡូវនេះយើងនិយាយយើងសាយចំណេញកម្មច្រើនពេកហើយបងប្អូនហើយយាយពីតម្លៃម៉ូតូឯងអានទៅដល់មុខទីនោះម៉ូតូថ្មីថ្មីច្រើនមែនតើច្រើននៅមុខទីអាយដល់ឡាយឲ្យលឿនមកបាទហើយនេះចាក់ដាំយើងស្គាល់ពីតម្លៃម៉ូតូរបស់គ្នាបាទឥឡូវប្រាប់ពីតម្លៃម៉ូតូឥឡូវនេះមកដល់ពិសេសមែនតើឌុកបាទពិសេសបងឌុកឥឡូវនេះបងប្អូនគាត់ដឹងហើយតាំងពីតាមដានឡាយបងប្អូននិងបងអ្នករបស់គាត់មកដល់ថ្មីថ្មីឥឡូវនេះ12,300ជួបគ្នាបង2,300ប្អូនលក់តាម1,800ឲ្យទេបាទតម្លៃពិសេសមែនបងប្អូនចង់បានតម្លៃលើនឹងមានតម្លៃចាប់ពី1,800 2,200ចាំបងប្អូនអាចលើបានបាទមកយកបានបាទ250ក៏មាន390ក៏មាន
ម្លៃមានចាប់ពី 1,700 1,821 1,822 ចង់បងប្អូនអាចទៅតែបានចង់បងប្អូនអាចចង់ទិញអស់នេះ25ចុះសល់22បាទតម្លៃចង់ទិញ Edition Car ក៏មានទៀត29ចុះសល់25បាទបាទចង់ទិញគូសា2,200ចុះសល់17បាទគូសា OS សេរីកាយរៀងបាទសេរីកាយរៀងបងគេលេងអស់យើងលក់អស់លេងអត់ចូលចូលស្តុកបងគេដាក់អស់ដាក់អស់ឥឡូវបងតែប៉ុនរោមចាំទីបងចាំចូលស្តុកបងចិត្តចូលស្តុកមានប្រហែលជា3គ្រឿងទៀតវិញតារៀបចូលមកឲ្យចុះបងប្អូនតែទិញអាចមកទិញបានណាបាទហើយចំណាយអំផ្លាស់បងបងប្អូនដឹងហើយអំផ្លាស់រដ្ឋាភិបាលដាក់ដែរនៅទេដាក់អស់ដាក់អស់បងអញ្ចឹងឥឡូវនេះតម្លៃប្រម៉ូសិនមួយចេះ3,500ចុះនៅសល់ត្រឹម2,800លក់សម្រាប់តែបងប្អូនមើលឡាយអញ្ចឹងបងប្អូនដែលឆ្លាញ់មានទិញទៅបងចិត្តអស់ហើយអញ្ចឹងរួមគ្នាប្រញាប់ឡើងមកតែងហាងរដ្ឋាភិបាលដើម្បីបានទទួលម៉ូតូម៉ូតូម៉ូតូស៊ីនស៊ីនបងណាតម្លៃទូបងតែងហើយបងអាចយកមកលក់ឲ្យហើយដល់បានបាទពិសេសអញ្ចឹងបងបាទគេចាំមើលឡាយដែររួមគ្នាបងបាទឥឡូវនេះបាទដល់បងតាអឹមអេសអីចុះបើអញ្ចឹងគេតែងទៅម៉េចហ្មងនេះ2,800បងក៏តែពេលអាយដលក់មកតាក់លក់ហ្មងលក់800បាទតម្លៃដាក់5អស់ដាក់10អស់8អស់ឡើងអស់លេងទៅសល់តែមួយទៅទៀតអានោះស្ទុកមក2គ្រឿងទៀតចុះបងអូនអាចបន្តិចបាន MSX 1000ឡើងចុះសល់800បាទតម្លៃប្រម៉ូសិនតែ800ទេមកណាដាក់អស់ដាក់អស់បងតែឆ្លាញ់នៅពេញចិត្តបន្តិចមកបាទរួមរាល់ឡើងបងឡាយតបតមកបងអូនមិនអាចនិយាយ GPX បងអូនមើលហាងគេលក់តែ20ស្ដើងបាទតែ20ស្ដើងបាទតែហាងអាយដលមើលឡាយប្រាប់តែមើលឡាយបានលក់19000អូលក់ចំណេញបាកាអាចចាំចំណេញ2-300ដូចគេបាទពិសេសលក់បាទតែ19000ឲ្យលក់តានាទីផ្សារឲ្យគឺថោកជាងគេតានាបាទផ្សារកម្លាំង200បងពិសេសមែនតើជីពីអីបងលក់តែ19000ហើយបាទអូបាទកលិតមែនតើរួមរាល់ឡើងបងបាទសំបីតែ SL 67គ្រឿងលក់អស់ហើយសោះ2ទៀតបានចូលស្តុកទៀតថ្ងៃនេះនឹងងាកនេះចូលប្រហែលជា20គ្រឿងបាទពិសេសមែនតើបងមានតាំងពី SL មានតាំងពី STR មានតាំងពី SZ មានតាំងពីយកចង់បងប្អូនឯគាត់មើលឲ្យចង់អាចមកទិញឥឡូវបានបាទអាចមកទិញបានណាបើទិញឥឡូវទិញស្អែកប្រហែលណាស្អែកបាទរួមរាល់ឡើងបងបាទតាំងពីបាទចូលមកដល់ស្មីបងឥឡូវនេះបងប្អូនលាប់ដឹងតម្លៃវាសិតតែ1,700 1,800បាទប៉ុន្តែដល់ឥឡូវនេះហាងលក់ Idol បញ្ចុះតម្លៃប្រម៉ូសិនសម្រាប់បងឯគាត់នៅស្រឡាញ់បាទគាត់ដោយសារពីមុនយើងលក់ថ្មីថ្មីអស់ហ្មងបាទពិសេសមែនតើយើងកាត់មកវាចង់និយាយដាច់ស្ទប់ឥឡូវនេះទៅមកកៅអស្ីបងណាឥឡូវនេះយើងបញ្ចុះតម្លៃសម្រាប់បងប្អូនមើល Live ទៀតយល់បាទចុះតម្លៃ Discount ទៀតឲ្យបង1,700បងមកទិញខ្ញុំលក់តាម1,300ហើយបាទតម្លៃពិសេសមែនតើបងបាទបាទពិសេសពិសេសជន់លើពិសេសឲ្យបងបានផ្លាស់ទីភ្នំពេញមកផ្សេងបាទអែមែនតើបងបាទតម្លៃប្រម៉ូសិនតែ1,300ទេបងប្រើបាទនៅមានពណ៌សបងបាទពណ៌កលិបមែនតើ1,300ឯងបងបាទកលិបមែនតើបងបាទកំឡុង250បងស៊ី30មែនតើបាទ SL 950 1,200 អូអានេះតម្លៃប្រហែល SL វិញបាទអូបាទម៉ូតូថ្មី900 900ជាង1,200ដែរបាទប្រហែលប្រហែលគ្នាបងបាទរួមរាល់ឡើងបងម៉ាក់អីក៏មានដែរ SL បងបងដឹងតែចេញដបង3,000មានបងឥឡូវអូនលក់3ចេញដបង3,000ជាងឥឡូវដល់តែគាត់ជីមកដាក់ហើយចឹងឯងដល់300បាទខ្ញុំវាមានច្រើនឥឡូវខ្ញុំគេហាងគេលក់តែ1,400 1,500ហាងឯងដល់លក់1,200ដែរបងមកទិញបាទមើលឲ្យលក់តែ1,000ឯងបាទពិសេសមែនតើបងតម្លៃ1,200លក់ជូនបងតាម1,000ទេបងអេស0 15មើលណាចុះបងខ្លួនថ្លៃទូរន់ឡើងបងបងនៅថ្លៃទូរន់ឡើងពេលបងមកទិញកំ plext នោះមើលឡាក់បងបងឡាក់រត់ទៅបងអូដល់មកឯដល់ឡាយទៀតហើយបាទលេខឯដល់ទាន់លេខ09,987,92,4343តោង96,932,14បងបាទកលិបមែនតើស្អាតមែនតើជួយគំតហាងឯដល់កំ plext ជួយមកទិញបងបាទរួមរាល់ឡើងយកមកលក់ក្បានយកមក8ដុល្លារក្បានបាទមកឯងក៏បងទិញចូលដែរបងហាងឯដល់បងម៉ួយអត់មើលឡាយយកសល់1,200 1,300បាទបងមើលឡាយខ្ញុំលក់ជូនដល់1,000ទេបាទពិសេសមែនតើតម្លៃពិសេសមែនតើបងយ៉ាងមហាស៊ីមកណា0,16,17,1,800ចុះសល់1,500បាទ0,16,17ប្រើបិចស៊ីសាំងតិចមែនតើបងលក់ជូនបងតែ1,500ទេបងណាបាទតម្លៃប្រម៉ូសិនរួមរាល់ឡើងបងបាទអូដូចមានច្រើនមែនតើបងលោកមានតម្លៃចាប់ពី1,700 1,800 1,822 SR មាន9ហើយបងបាទអំផ្លាស់ថ្មីៗម្ដងមកបាទមានច្រើនមែនតើរួមរាល់ឡើងមកណាបាទស្អាតមែនតើកលិបមែនតើបងបងពីសៀលឲ្យពេកបងប្អូនបាទកំភ្លេចមកណាបាទអាយខុនមានបងបាទតម្លៃ400ជាង500ជាងបាទហាយអាយដលបាទ KO small ឥឡូវនេះលក់តែ1,300 KO បងបាទណា KO ឥឡូវនេះលក់តែ1,300ជូនបងប្អូនបាទរួមរាល់ឡើងតន់តម្លៃប្រម៉ូសិនមកណាលក់រាន់ប្រញាប់បងអត់ប្របាកមើលទេបងបាទ019កលិបមែនតើប្រាបិចទីកាំងតិចអាចយកមក8ដុល្លារទៀតបាទយកមក8ដុល្លារមកបងបាទអ៊ូបាទយកអាសិចមានមកគូបាទមានមកគូបង2,300បងមកទិញលក់តែ2,000ទេបាទតម្លៃតែ2,000ទេបងណាបងបងថាជីយកអាសិចប្រញាប់រួមរាល់ឡើងណាបាទរួមរាល់ឡើងបងបងនៅឆ្លៃរួមរាល់ឡើងមកណា
បាទអូអែមែនតែនកលិបមែនតែនបងបងបាទយកមកវាយដោបានណាអាយកែក៏មានដែរបាទអាយកែក៏មានដែរបងបាទកលិបមែនតែនស្អាតមែនតែនលុយមែនតែនអាយកែ2800បងប្អូនមកតែង2300បងមកតែនឥឡូវចុះសោះ2000ម៉ាក់ពីស្អីក៏មានដែរបាទពីស្អីមែនតែនបងយើងក៏មានដែរណាបាទតាមបានអីពីស្អីតម្លៃវាលុយតែ25ទេបាទពីស្អីស្អាតមែនតែនចុះឲ្យទៀតអាចបន្តបានបាទតម្លៃតែ2500ទេបងចុះឲ្យទៀតបងបាទតម្លៃតម្លៃវា3000ជាងចុះសោះ2800បាទតម្លៃពីស្អីមែនតែនបងមានគៀវមានសូបាទមានគ្រប់ពណ៌បងមានគ្រប់ពណ៌បាទអាចមករើបានបងណាបាទអាចមកមើលកាហ្វេដល់ទីតាំងបានបងមានពុនទាំងអស់បងអត់ពុនអត់ទិញចូលទេបងបាទនិយាយរឿង XF លេខរឿង XF1 លូអស់លីងបាទបងអត់បាយអញ្ចឹងបាទអញ្ចឹងបងបងណែរំលឹក XF1 ហ្នឹងបើចង់បានដល់កំងបាទដល់តែកំងអីបងណាបាទបាទពីតែមែនតែនបងមកនៅថ្ងៃនេះតម្លៃដល់តែ2000ទេបងណាបាទតម្លៃតែ2000ទេតម្លៃប្រម៉ូសិនបងមិនដែរមានទេ250បងណាបាទតម្លៃពិសេសមែនតែនបាទពីស្អី016បងបាទប្រម៉ូសិននេះសម្រាប់បងប្អូនដែលគាត់ជួយគាំទ្រ Live បងដូចជា Air Six បើតែងតើ7-8000ដុល្លារចាំបើឲ្យមកតែង Air Six ឥឡូវនេះមកតែងហាងឯដល់លក់តែ2300ចង់សល់2000តែនេះម៉ាសិនមួយឆ្នាំបង Air Six ស្អាតមែនតើបាទ Air Six ស្អាតមែនតើលុយមែនតើមកណាបាទដាច់ហ្នឹងបងតាមប្រម៉ូសិនបង2300លក់ជូនតែ2000 Air Six ដាក់អស់ដាក់អស់ដែរនៅដាក់អស់ដាក់អស់ហ្មងអត់ដែរនៅទេបងរួនរាល់ឡើងបងស្អាតខាងកលិបកលិបមែនតើស៊ីសាំងតិចបងណាបាទប្រើបិចស៊ីសាំងតិចបងបាទលុយមែនតើញ៉ាបានអត់បងស្រឡាញ់ភូសានិយាយទៅបងប្អូននិយាយចាំបងអ្នកនៅតាមខេត្តបងអូនចង់ឲ្យមកលេងភ្នំពេញចង់ឲ្យមកដល់ហាងផ្ទាល់ថ្ងៃដល់តោះបីមេបងអ្នកនៅតាមខេត្តបងរនតែចំណាយពេល2 3ម៉ោងឡើងឡើងស្រុកមកមកដល់ភ្នំពេញបងអូននឹងចេញមកទទួលពេញចេញទទួលតែថ្ងៃបងអូននឹងជូនយកទៅដាក់បេនឡានវិញបងព្រីសរុយជូនទៀតចុះបងមកតាមជូន6បងមកមើលដល់ទីតាំងបានឥឡូវបង្ហាញទីតាំងបងបន្តិចបាទទីតាំងសួររកទេបងបងអាចមកបាទមកបងណាបាទបងមូលនេះបងហ៊ីងបងមកត្រង់ស្ទុកសាអូស័យបងមកត្រង់ទៀតមកជួលលោកកំម្ដងផងនេះបងបាទហាងបងប្អូននៅខាងស្ដាំដៃហ្នឹងហ្មងអត់ប្របាក់ទេរត់សុភាពេញនឹងលក់ម៉ូតូគ្រប់ប្រភេទបងណាបាទលេខគណៈតំណងមានលេខ010977 17លេខបកាទៀត0969003214ជាប់ប៉ាណូឆ្នាំ8ហ្នឹងបងបាទអត់ប្របាក់ទេបងណាបាទនេះសាអូអស័យយើងបងបាទប៉ាណូ Samsung បងបេនឡានអូអស័យហ្មងបងណាបាទងាយងាយអញ្ចឹងបងបាទរស់រន់ឡើងបងបាទរើហាងបងអូនអត់ឃើញអាចខលមកលេខកូនតបានបងបាទរស់រន់មែនតើបងអរនេះមកអូស្អីបងមើលឡើងបាទបេនឡានឡៃបេនឡានហ្មងបងបាទពិសេសមែនតើបាទបាទគឺបងអូននិយាយទៅគាត់គាត់នៅខេតគាត់តោគាត់តោអូស្អីណាស់ទៅពីរត់តែស្គាល់ចុះចុះពីនាងហេងមកបាទបាទបងប្អូនគាត់ស្គាល់របងមូននឹងហេងណាបាទខ្លាយពាក្យកាសទៅថ្មីចុះមកដល់ស្តុកអូស្អីឡើងមកត្រង់មកមកជួលលក់ម៉ូតូលក់កង់លក់កង់លក់ធំបាយតែយើងមកអូបាទកលិបមែនតើលក់កង់ហ្នឹងបងជួលលក់កង់បាទបាទមកជួលលក់កង់ហ្នឹងណាបាទលុយមែនតើកលិបមែនតើបងម៉ូតូហាងអូនលក់មកជួលលក់កង់លក់ធំបាំងបងមកឃើញឯងផ្លាស់ទីបងប្អូននៅភ្នំពេញបងបាទអត់មាននៅសៀមរាបទេសូមអធិស្ឋានបងបងនៅសៀមរាបតាំងមកតិចអាចឡើងមកថ្ងៃទៅមកថ្ងៃបងថ្ងៃទៅថ្ងៃឡើងឡើងក្រុងមកមកដល់ភ្នំពេញខបងប្អូនយើងទទួលទិញឲ្យបងជូនយើងដាក់ឡានក្រុងវិញបាទចំណាយពេលមួយថ្ងៃមកបងបាទ S018 មានបងតម្លៃ20ជាងបាទយក016-17ហើយបងបាទតម្លៃតែ10ជាងទេបងបាទតម្លៃតែ1500ទេបងណាបាទ016-17 2ចុះសោះ1000បាទ S015 បងតែ1000ទេបាទ KO ពីមុនលក់7ដបបាទឥឡូវបងប្អូនមកតែញោមប្រម៉ូសិន2គ្រឿង1300អូបាទ2គ្រឿង1300បាទ1300បងសុំមើលតិចមើលបានបងនេះពិសេសមែនតើកលិកមែនតើអត់មានប្របាក់ទេបងបាទបាក់ចៅថ្មី319ហ្មងបងបាទពិសេសមែនតើបាទស្អាតមែនតើកលិបមែនតើណាបាទមកកម្លាំង250បាទលុយមែនតើបងបងនៅឆ្លាញ់រួចបាទតន់តម្លៃប្រម៉ូសិនមិនដែរមានទេបងបាទបោះស្រីហ្មងបងណាបាទធានាឲ្យបោះស្រីហ្មងបង KO បាទកលិបមែនតើណាតែមានតែ2គ្រឿងឯងបាទចំនួនមានតែ2ទេបងតម្លៃប្រម៉ូសិនមកណាបាទមានពណ៌ក្រហមបាទមានពណ៌សបាទសលាយខ្មៅស្អាតមែនតើកលិបមែនតើរស់រាល់ឡើងបងតនតម្លៃប្រម៉ូសិនបងណាមានតែ2គ្រឿងទេបងតម្លៃនេះគឺប្រម៉ូសិនសម្រាប់បងប្អូនមើល live ហ្មងហេឡូអាយដលបាទអរគុណបាទបងមើល live 17000លក់ឲ្យតែ13000សម្រាប់មើល live អញ្ចឹងមានតែ2គ្រឿងបងអញ្ចឹងមើល live ចំណេញអញ្ចឹងបងប្អូនណាឃើញហើយរស់រាល់មកយកបាទប្រាប់បងប្អូនឃើញរស់រាល់ប្រញាប់មកយកអស់ហើយបាទមានតែ2គ្រឿងទេរស់រាល់ណាមកណាបាទប្រញាប់ឡើងបងប្រញាប់បងបាទតាយូអត់ដឹងអត់ហើយព្រោះអានេះតម្លៃវាគឺអូនលក់ប្រម៉ូសិនបាទគេអស់ទៅលក់ប្រម៉ូសិនណា5ដល់1200អាចមករើបានបាទរួចរាល់ឡើងបងបាទអេសតាក៏មានដែរតែយកអត់ទាន់បានដាក់ឡាយដោយសារម៉ូតូយើងវាចង្អៀតបាទចង្អៀតបងបាទសំខាន់បងឲ្យមើលដល់ទីតាំងណាអីក៏មានដែរអេសតាមានចូលស្តុកទៀតបងណាបាទ800បង MS015 បាទពិសេសមែនតើកលិបមែនតើជីតអូលក់តាម1900អីថ្មីមានផ្លាកលេខភ្នំពេញបាទកលិបមែនតើ1900បាទ
Hello Idol បាទអរគុណ Hello សួស្តីបងមកអីក៏មានណាបង Idol សួស្តីអាចមកមើលបានបង S018 អញមកមើលដល់ទីតាំងបានហើយឌុកមកដាក់ឌុកឲ្យបងប្អូនមើលគាត់ថាតែមែនតើរួចរាល់ឡើងមកណាបាទតម្លៃ2300លក់ជូនបងតាម1700ទេបងបាទស្អាតក្លីបមែនតើរួចរាល់ឡើងបាទមានច្រើនគ្រឿងមកណាបាទ200ក៏មានបាទ250ក៏មាន390ក៏មានក្លីបមែនតើបងតម្លៃក៏ពិសេសដែរបងណាគឺតម្លៃនេះគឺពិសេសមែនតើបងអូនឡើងមកតែមកហ្មងបាទគាត់ថាឲ្យដល់ហើយអឺខ្ញុំមើលឡាយហ្នឹងឯងបន្តែតម្លៃលក់ប៉ិតមែនណាលក់ប៉ិតបងឡាយនេះគឺឡាយតអត់គឺគាត់កុហកទេបាទឡាយតបគឺខ្ញុំឡាយតបងប្អូនមកទិញគឺគាត់មកទិញច្រើនបាទមិនជឿបងប្អូនអ្នកមើលខមមិនបងឡើងគាត់ស្ទើរតែទិញម៉ូតូវិជ្ជាហាងខ្ញុំហើយគឺតម្លៃប៉ិតប៉ិតអូចឹងហើយបងបងមើលឡាយហ្នឹងឯងដាក់អស់ដាក់អស់ហ្មង15150បងបាទខែចាំទៅដល់កន្លែងបាទទំជួបបងយាយទៅដាក់អស់ដាក់អស់ហ្មងម៉ូតូអូនឡាញដាក់អស់ដាក់អស់ដែរទៅទេបងបើតាមម៉ូតូម្ដងថ្មីថ្មីបាទគេបោះកម្លាំង250បងមើលបងមើលបងមើលតែរងឯងស៊ីប្អូនមកជួឥឡូវអស់លីងបាទដាក់អស់អស់បងដល់ឥឡូវចាំចូលស្តុកថ្មីនេះបាទ309 120ឈៀមបងហើយស្ដៅបង309ឥឡូវចុយព្រោះឥឡូវវាចេញពី2ស្រមោបាទសួស្ដីបងបាទអរគុណច្រើនបាទកុំភ្លេចជួយស្ទាំងឡាបងតែទៅគឺឥឡូវបើយើងជិះម៉ូតូធំនិយាយទៅគឺលំដាប់ទីតង់និយាយប្រទេសកម្ពុជាយើងនិយាយប្រទេសកម្ពុជាយើងក្នុងប្រទេសកម្ពុជាយើងឥឡូវនេះគឺម៉ូតូធំគឺវ៉ាដាច់លេខចង់និយាយថាដើរឈានមុខលេខ1បាទពីឆောင်းគេគេថាម៉េចយើងជិះអាសាំង19ទៅជួបបងអូននៅស្រុកបុយផាត់គុយគេអត់មើលបាទជួបណែស្រុកតែឥឡូវជិះអាសាំងបាទអាសាំង19ទៅមកដល់ដល់ឥឡូវសាក់យើងជិះម៉ូតូធំមើលបាទកលិកមែនតើអូមកចូលទីខ្លួនជួយម៉ូតូតំតិចឲ្យលយមើលបិឥឡូវមកតែងតែខ្លែងបងបាទអរគុណអាសាំង19ហ្នឹងម៉ូតូធំដុកឥឡូវយើងឧទាទៅដុកដល់ធំហ្នឹងខាងមុខខ្លែងទៅគាត់ទៅអាសាំង19ឯងដុកគេដាក់តាំងនេះដល់ទីសុំណាជីហ្នឹង20ឈៀមបងបាទ019ដូចមកចែកដុកជីតែតែងតែខ្លែងតិចមើលដុក250តម្លៃបងដល់បងអាសាំង19ល្អដល់ចូលមកអាសាំងឯងតាំងគោះកែថ្មីជឿវាអត់ចែកជីវាចែកជីអាតូធំអញ្ចឹងហ៎បងបងអូនអ្នកសុកតែចំការអ្នកនៅព្រំពេញមកធូធំមកគេជីកលិបបាទបងអូនតែឆ្លាញ់អត់តាន់ដែរបានជីម៉ូតូធំឬរត់មកតិចបងតែមកតិចមកតិចហាងរត់សភីបងណានឹងមានប្រម៉ូទ័រពិសេសបានតម្លៃជូទូបងយកតិចទៅសន្សំសំចៃលុយបងបាទលុយកលិបបងហើយបងមានជាប្រភេទអូតូមានជាប្រភេទសំក៏អាចយកមកវាយរបានដែរពិសេសអញ្ចឹងហ៎បងបាទពិសេសអញ្ចឹងមកណាបាទរត់ឡើងបងបាទហើយដុកគឺតម្លៃធូរមែនតើមានតែហាងប្អូនទេមានតម្លៃធូររបស់ល្អបងកន្លែងខ្លះរបស់ធូរអត់ហ៎បាទចុះកន្លែងអូនឡាយតតតម្លៃ2300បញ្ចុះសម1700មាន1800 21 22របស់ល្អធានាឲ្យធានា1000ភ្លើងធានាសម្រាប់ជួសជុលឆ្នាំបាទពិសេសចឹងបងបាទរត់ឡើងបងបងដែលឆ្លាញ់ដុកបងមានច្រើនគ្រឿងមែនតើអាចមករត់បានណាឆ្លាញ់កំតកំពេញជួយមកទិញហាងឯដល់បងស៊ីងទ័រមានពន20ជាងបងអត់មានដល់10ជាងទេបងស៊ីងទ័រមានពន្ធបងខាងបងលក់អត់ពន្ធអត់មានមានពន្ធតម្លៃ2900ចុះតល់2500បងឯដល់បាទអរគុណបាទពូសារ OS សេរីកាយនេះគៀនបេះដូង2200លក់តាម1700ទេបាទតម្លៃពិសេសមែនតើបងរួចរាល់ឡើងមកណាបាទបងគេលក់តែ3000ជាងបងមកទីណាឯដល់លក់28ឯងបាទតម្លៃពិសេសទៀតហើយរួចរាល់ឡើងតាន់តម្លៃប្រម៉ូសិនមកណាបាទមកមុនបានមុនបងអីបាទថ្ងៃនេះសប្បាយចិត្តមែនតើបានជួបបងប្អូនឯដល់ទាំងអស់គ្នាហើយឱកាសពេលនេះបងនាំមកទៅយកម៉ូតូ10គ្រឿងជាងថ្ងៃនេះតែងបាន10គ្រឿងជាងតាំងពីបងប្អូនមើលឡាយតាំងពីបងប្អូនតែងតាមវាថាតែងតាមកន្លែងនៅពូតុងនៅយើងចាំមានអ្នកងារតែងឥឡូវខ្ញុំចង់ទៅធូតប៉ុណ្ណឹងដល់ចាំគួរមុននឹងតិចខ្ញុំសិតតទួលពិនិត្យបងតាំងពីការគ្រីតាំងពីលេតាំងពីម៉ូតូអញ្ចឹងទុកសម្រាប់លក់ឲ្យឡាយឲ្យបងបងអញ្ចឹងបងបងកុំភ្លេចជួយស្ទះឡាយពេកទុកកុំភ្លេចមកតិចបងណាអូបាទបងអត់ក៏សុំមើល KO មកជុំមើលបានបាទអាចមើលបានបងបាទអីតាឲ្យគាត់មើលតិចណាបងបាទស្អាតមែនតើបងបាច់ភ័យទេបងណាបាទម៉ូតូស្អាតបងបាទស្អាតហ្មងបងបាទសុខថ្មីដូច319បងអត់ប្របាក់ទេបងណាបាទកលិបមែនតើស្អាតមែនតើតម្លៃបងតែងឲ្យបានផ្លាក់លេខភ្នំពេញដាក់ផ្លាក់លេខភ្នំពេញបាទផ្លាក់លេខភ្នំពេញទៀតបងពិសេសមែនតើបងណាបាទលុយមែនតើបងកលិបមែនតើបងបាទលុយមែនតើបងណាបាទអែមែនតើបងបាទផ្លាក់លេខភ្នំពេញបងបាទកលិបទៀតបងណាបាទតម្លៃពិសេសមែនតើរួចរាល់ឡើងបងបាទរួចរាល់ឡើងបងណាបាទស្អាតមែនតើកលិបមែនតើបងបាទលុយមែនតើបងណាលោកជួយបងតែ1300ទេប៉ុន្តែមានតែ2គ្រឿងឯងចង់បងអូនតែឆ្លាញ់បញ្ញាបញ្ញាទៅទីអស់ហើយបាទទីទៀតអស់ហើយបងតម្លៃមានបងសម្រាប់មានតម្លៃហ្នឹងអត់ដែរមានទេបាទតម្លៃនេះគឺអត់ដែរមានទេបងណាគេចង់អស់ហើយចឹងបញ្ញាបាទបញ្ញាឡើងមកមានចំនួនមានតែ2គ្រឿងទេបងបាទឥឡូវបងអូនសុំអត់មានទេបងអូនមានតែពាក្យជូនពរបងប្អូនរ៉ូស៊ីមានបានអរគុណច្រើន
ដែលបងប្អូននៅដែលចាំមើល live បងអូនឥឡូវឱកាសពេលនេះបងអូន2200ឥឡូវថ្ងៃនេះយើងបញ្ញាប់តិចដោយសារ125ធួនបណ្ដឹងម៉ូតូធួនបណ្ដឹងម៉ូតូមកផ្លែហើយចាំមើលបងប្អូនគាត់មកតិចអញ្ចឹងព្រោះឥឡូវនេះទូណាប់ live ចាប់ទៅបងប្អូនមកតិចអញ្ចឹងខ្ញុំត្រូវរងចាំបងប្អូនមកតិចនឹងរៀបចំម៉ូតូរួចឡើងបងអញ្ចឹងបងប្អូនបិទ live មកតិចមកបងណាមកជួបអាយដល់ទៅនឹងស្អែកខាងស្អែកគេអាយដល់នៅរាល់ថ្ងៃអញ្ចឹងមកជួបជាមួយអាយដល់បាទពិសេសមែនតើអាយដល់គាត់តែព្រួតបណិតមើលប្រម្លាយកូនចៅទៅហើយអញ្ចឹងអរគុណច្រើនមែនតើសូមនិយាយថាស្អែកជួបគ្នាបន្តទៀតឬទៅទៀតជួបគ្នា